រដ្ឋអាសនីជនជីទីក្រុមក្រសួងខុនទីនទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែមិថុនាឆ្នាំ2022ដោយក្នុងនោះក្រសួងបានបញ្ជាក់ថាភ្លៀងអាចធ្លាក់ពិខោយតិចតរន្តលាយឡំផ្គររន្ទះនិងខ្យល់កន្ត្រាក់ ក្រសួងថនថេនតឹកនឹងអូតូនីយមនៅថ្ងៃទី14ខែមិថុនាឆ្នាំ2022នេះបានចេញសេចក្តីជូនដំណឹងស្ដីពីការព្យាករអាកាសធាតុចាប់ពីថ្ងៃទី15ដល់ថ្ងៃទី21ខែមិថុនាឆ្នាំ2022ក្រសួងថនថេនតឹកបានឲ្យដឹងថាប្រទេសរាជានិយមកម្ពុជាបន្តទទួលរងអតិពលពីចរឡងនៃប្រព័ន្ធសម្ពាធទាបដែលអូបន្លាយនៅលើភ ieck ខាងជើងប្រទេសថៃប្រទេសឡាវនិងប្រទេសវៀតណាមជាមួយនឹងខ្យល់មួយសងនេរដីបាក់នៅក្នុងល្បឿនមជ្ឈមស្ថានភាពបែប នឹងធ្វើឲ្យមួយបណ្ដាខេតនៅដំបានវាទំនៀបកណ្ដាស៊ីតានហភិបអបបរមាមានពី24ទៅ26អង្សាសេស៊ីតានហភិបអតិបរមាមានពី34ទៅ37អង្សាសេបណ្ដារិទ្ធិនីខេតនីនីនឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីខសោយទៅបង្គូលីលំទៅដល់ផ្កករទេះនិងខ្សាកន្ត្រាក្នុងកំឡុងពេលជាមួយគ្នានោះក៏អាចមានផ្នែកនៃបណ្ដាខេតខ្លះមានភ្លៀងធ្លាក់ច្រាំផងដែរពីរបណ្ដាខេតជាប់ជួភ្នំដងរែកនិងកំពងរៀបឯ សេតនហភពអបបរមាមានពី23ទៅ25អង្សាសេតនហភពអតិបរមាមានពី34ទៅ36អង្សាសឹងអាចមានភ្លៀងនៅក្នុងកម្រិតពីខ្សោយទៅបង្គូលាយឡំទៅដោយផ្ការន្ទះនិងខ្ចាស់កន្ត្រាក់៣តំបានមកសម្បត្តិសេតនហភពអបបរមាមានពី24ទៅ26អង្សាសេតនហភពអតិបរមាមានពី34ទៅ36អង្សាសឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមួយជុំ ບໍລິສັດ Mekongland បង់ປະຈຳខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ